នេះទៀតថាខណ្ឌមួយទៀតហ្នឹងសម្រាប់មុនពេលហូបបាយដែលចិត្តដែលឆ្ងាយអីមុនពេលហូបបាយយើងសោតខ្លុំដាក់បាយសិនណាហ្នឹងហើយធៀកគូចប់អ្នកមូលពុទ្ធិយៈធៀកគូចប់អ្នកមូលពុទ្ធិយៈយៈនេះគឺចុកនៅមោពយៈធិគឺចុកនៅមោពយៈធិគឺចុកនៅមោពយៈផ្លុំបាយផ្លុំស្រឡង3ដងចាំយើងហូបណានឹងការវាអំពើអពន់តាមផ្លូវណាចិត្តឆ្ងាយ